消息，和你产生交集，在海市广编剧编了好多剧情，心里的天平慢慢偏移，从看不惯你到变清晰，想在你世界里刻下我的印记，要用多少力气爱才能被允许，我们的手分开的间隙要多久才能变亲密，你看前面的流星来自最遥远基地，找寻那几个世纪却如此坚定不移，以星星的命运许下了决心，你是最美的秘密，变成身边的流星守护你所有真心，不怕路途的远近，លោកពូលោកពូនៅផ្ទះទីលោកពូលោកពូអេនាងគឺអខ្ញុំគឺខើអាយលោកមុនបានមកជាមួយសាក់អ៊ីស៊ីងលោកពូភ្លេចហើយអូខ្ញុំនឹកឃើញហើយនឹកឃើញហើយនាងមកម្នាក់ឯងទេអពេលនេះលោកពូរវល់នេះអូអនាងចូលផ្ទះសិនមកណាមកមកមកចូលមកចូលមកមកអើគួយទៅណាចាអរគុណផឹកតែទៅពូចាក់តែឲ្យណាចាអរគុណលោកពូការប៉ិនខ្ញុំមកថ្ងៃនេះគឺចង់សួរមនុស្សម្នាក់ពីលោកពូសួរមនុស្សអ៎ចាលោកពូមកតែលោកពូស្គាល់គេទីយ៉ាងលីតាមែនទេណាយ៉ាងម៉េចអខ្ញុំលើថាយ៉ាងលីគឺពូទទួលមកចិញ្ចឹមមែនទីតាលោកពូដឹងទីប៉ាម៉ាក់គេបង្កើតជាអ្នកណាມັນផនណាគេសួរទីມັນអាចនិយាយពីតំណែងយើងបានឡើយបូករួមជាមួយនឹងយ៉ាងលីណែខ្ញុំខ្ញុំមិនច្បាស់ទេនាងទៅសួរសាក់អ៊ីស៊ីងទៅអ្វីក៏ខ្ញុំមិនដឹងពិតមែនណាលោកពូការពិតខ្ញុំក៏គ្មានកំណត់អីផ្សេងដែរនាងអាមេចិត្តងងឹតទៅហើយនាងជាមនុស្សស្រីម្នាក់ឯងមិនមានសុវត្ថិភាពទេនាងប្រញាប់ទៅវិញទៅណាបានលោកពូសុំទោសផងថ្ងៃនេះមិនបានប្រាប់ជាមុនក៏មករំខានលើកក្រោយលើកក្រោយចាំខ្ញុំមករកលោកពូទីអត់មិនទេមិនអីទេតាមស្រួលចុះណាមិនអីទេចាអ្នកមីងខ្ញុំសុំសួរបន្តិចតកូលសៀគាត់នៅទីនេះមែនទេនឹងអគាត់អាចនឹងនៅចុះគាត់នៅទីនឹងអគាត់នៅមានអ្នកនាងម្នាក់មករកគាត់អអរគុណណាចាកូនស្រីអាលើក្រោយមកជាមួយសាក់អ៊ីស៊ីងផងទៅពូនឹងធ្វើម្ហូបឲ្យញ៉ាំណាចាលោកពូមិនបាច់ជួយដំណើរទីលោកពូខ្ញុំលាសិនហើយ
អាលអត់ហ៎រូនណានឹងអើលោកគឺតកោសៀតើមែនដែរទេអើមែនហើយខ្ញុំនឹងតកោសៀមានកាអីមែនទេនឹងសំទោសរំខានហើយប៉ុនប្រពេលនេះរឹកអញឃើញហើយបងចង់នាំអញត្រឡប់ទៅផ្ទះវិញអ្នកនឹងលឹមលឹមឈន់គេមកវិញហើយខ្ញុំដឹងខ្ញុំពេលនេះនិយាយអីក៏អត់បានការដែរជួយចូលរួមលែកទុកផងបើប្រឯងកេងលក់ឲ្យស្រួលទេបងនឹងមករកអញម្ដងទៀតពេលនេះបងទៅសិនហើយអាឈន់ខ្ញុំយិនពេញណាយើងខានជួបគ្នាយូរហើយសំទោសផងចុះខ្ញុំយូរហើយមិនបានមករកឯងទេឲ្យឯងរងចាំយូរយ៉ាងនេះមួយយ៉ាងនេះគឺមានរឿងកើតឡើងខ្ញុំនឹងឃើញឯងគឺបែកផ្លូវគ្នាហើយឯងក៏មិននៅពេលមានរឿងគឺខ្ញុំនៅម្នាក់ឯងមិនអាចមកនិយាយគឺខ្ញុំចង់និយាយជាមួយនឹងឯងណាប៉ុន្តែខ្ញុំតែមានអារម្មណ៍ដូចជាហែងហាងពេកខ្ញុំពិតជាស្ដាយក្រោយមែនបាទថ្ងៃនោះខ្ញុំមិនទូរស័ព្ទទៅឯងទេនោះឯងក៏អាចរត់មកជួយខ្ញុំបានដែរដឹងទេហើយឯងក៏មិនមកទីនេះហើយឯងក៏មិនអាចឲ្យខ្ញុំខ្ចីប្រវត្តិរបស់ឯងដើម្បីការពារសុវត្ថិភាពរបស់ខ្ញុំដែរពិតមែនហើយឲ្យខ្ញុំសុំទោសអ
្ញុំមានការចង់ជួបបងយប់នេះនៅផ្សាររាត្រីមិនជួបមិនបាយអូនចង់ជួបបងមែនទេរឿងខ្ញុំនិយាយជាមួយបងពីមុនបងនៅចាំបានប្រហែលដែរបងនៅចាំបានទាំងអស់ចុះបងចាំបានទីខ្ញុំខ្លាចបំផុតគឺត្រូវមនុស្សដែលខ្ញុំស្រឡាញ់ខ្លាំងក៏ហក់ខ្ញុំចាំបានបានខ្ញុំសួរបងបងជាកូនសង្ឃធានមីងមែនទីមែនទីបងប្រកាសជាមែនទេយ៉ាងលិជាកូនរបស់សុងធានមិញហើយលទ្ធផលបានចេញមកហើយតាមិនអាចខុសទេបងពិតជាមិនកុហកខ្ញុំមែននេះប៉ុន្មានហើយអញ្ចឹងបងប្រាប់ខ្ញុំមកយ៉ាងលីនិងឪពុកចិញ្ចឹមរបស់បងមានទំនាក់ទំនងអីជាមួយគ្នាខ្ញុំនិងយ៉ាងលីគឺត្រូវចិញ្ចឹមព្រមគ្នាគឺខ្ញុំស្រឡាញ់គ្នាដូចបងប្អូនមកកាន់អញ្ចឹងមិនបែងចែកអីទេអូនរបស់មកគឺស្ពុះទៅរឿងនេះបងខ្លាចតែរឿងអីផ្សេងទេបានហើយបើគ្មានអីផ្សេងទេបងតែសិនហើយអើបងសុំទោសបងគ្មានចេតនានឹងកុហកអូននោះទេបើសិនជាអូនដឹងរឿងនេះមិនដឹងថានាំទុកដល់អូនប៉ុណ្ណាទេអើមិនទេគ្រាន់តែផឹកកាហ្វេប៉ុណ្ណោះឯតាបងប្រយ័ត្នមាត់ផងបងភ្លេចហើយឯងបងមានឋានៈខ្លាំងខ្លាយទេមែនហើយបានហើយរួយបានហើយថ្ងៃនេះសំដាយឲ្យបានល្អទេបានអេបងយ៉ាងម៉េចហ្នឹងប្រហែលជប់នេះរវងភ្នែកបងមិនក៏ជាប់ម្ល៉េះមានដែរមាននេះបងត្រូវទៅតបតាំងបន្តិចណានេះខ្ញុំបានទិញនៅផ្សារប្រាក់របស់នេះមានប្រសិទ្ធភាពណាស់បងមើលមកអូនក្រាន់បាជាងមុនតាមែនទេណែអំប្រាប់បងចាប់ពីថ្ងៃនេះទៅបងក៏ត្រូវតែប្រើរបស់នេះដែរហើយបងជាមនុស្សប្រុសមិនបាច់ទេមនុស្សប្រុសវាយ៉ាងម៉េចមនុស្សប្រុសមានគុយខ្ចោះមែនទេប្រចាំខ្ញុំមិនយកបងទេបាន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 កំដៅសន្ទុននេះអាចផ្លុំបានមិនអីទេយ៉ាងម៉េចមានអារម្មណ៍ស្រួលខ្លួនទេក្រាន់បាបានហើយសង្ហាណាបានយកទៅជុំគ្នាប្រាំងណាស
យ៉ាងលីអូធានម៉ាអង្គុយទេបានញ៉ាំអីទីតាមចិត្តចុះទឹកសុទ្ធពីកែវធានម៉ារកខ្ញុំមានកាយដែរនេះទឹកនេះនេះចេះអរគុណអឺធានម៉ាអត់មិនក៏មើលខ្ញុំអញ្ចឹងខ្ញុំមិននឹកស្មានថាបងជាកូនរបស់លពូសង្សាអូពីមុនខ្ញុំក៏រកបងដែរតែរកមិនឃើញអើរឿងនេះខ្ញុំទើបតែដឹងទេខ្ញុំដូចជាភាំងខ្លួនឯងប៉ុន្តែបងខុសកាលពីនៅតូចឆ្ងាញ់នេះហ៎បងនៅពីតូចយល់កាន់នេះគឺដូចជាបងប្រុសម្នាក់មើលថែខ្ញុំនឹងកំដរខ្ញុំលេងពេលនោះក្រពើរពោចនេះព្រះហើយបងសាក់អ៊ីសិញបងនឹងប្រធានម៉ាជាគូស្នេហ៍តាំងពីតូចពូកែមែនក្របគុជនឹងមានសតនោះរឿងពីមុនខ្ញុំមិនសូវចាំទេសុំទោះផងណាបងក៏មិនចាំរឿងកាលពី5ឆ្នាំមុនដែរអាសាក់អ៊ីសិញគេក៏ប្រាប់ខ្ញុំដែរកាលពី5ឆ្នាំមុនគេក៏បានភ្លេចអស់ទៅហើយមិនក៏ចៃដន្យម្លេះបងសាក់អីបងសាក់បងមិនមែនថាបងបាត់ការចងចាំដែរទេមែនទេប៉ុន្តែអ៊ីស៊ីងធ្លាប់ប្រាប់ខ្ញុំគេបាត់ការចងចាំបើនិយាយទៅខ្ញុំនឹងគេគឺមានការចៃដន្យណាស់ឆ្លងកាត់ដូចគ្នាចឹងហើយបានជានិយាយថាអាចខ្លាចជីវិតល្អនឹងគ្នានឹងណាមិនក៏ចៃដន្យម្លេះការពិតឆាជីវិតមនុស្សគឺយ៉ាងនេះហើយបងនិយាយមិនខុសទេមនុស្សយើងគឺបែបនេះហើយមិនអញ្ចឹងយើងក៏មិនមែនអាយុបាន5ឆ្នាំត្រូវគេចាប់ចម្រិតជាមួយគ្នាពួកនាងត្រូវគេចាប់ចម្រិតដែរអេមិនមែនទេពួកយើងត្រូវចាប់ចម្រិតជាមួយគ្នាទៀតមែនទេណាចុះនិយាយជាមួយបងក៏បងមិនចាំដែរថ្ងៃនេះខ្ញុំមករកបងគឺមានរឿងឲ្យបងជួយគឺបងជាកូនប្រុសលោកពូសុងមានតែបងទីជួយខ្ញុំបានមានរឿងអីតើបងប្រហែលជាមិនដឹងទីប៉ាខ្ញុំបានຕົកលុយមួយចំនួនឲ្យសង់ធានអ៊ីអ្នកណាអូសង់ជាអ៊ីជាឈ្មោះដើមរបស់បងអូមែនហើយមែនពិតមែនតែខ្ញុំមិនដឹងហេតុអីប៉ាខ្ញុំធ្វើយ៉ាងនេះតែខ្ញុំពិតជាត្រូវការលុយមួយចំនួនមែននៃរបស់នាងគឺខ្ញុំសង្ឃឹមថាបងអាចឲ្យលុយមួយចំនួននេះមកខ្ញុំមែនណាលុយនេះគឺប៉ាខ្ញុំទុកឲ្យបងទីខ្ញុំមិនមែនព្រោះតែប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំអាចឲ្យបងជាភាគរយចាំប្រមូលដើមបានពេលណាខ្ញុំអាចបាញ់ចាស់ជាដំណាក់កាលសងបងមិនឲ្យខ្វះម៉ាសិនទីអឺអ្នកនាងម៉ាត្រូវការលុយប្រញាប់យ៉ាងនេះខ្ញុំមិនខ្លាចប្រាប់បងទីមកពីតកកហល2ភាគហ៊ុនប៉ាខ្ញុំបង្វិលឲ្យពូសុងតែពេលនេះដល់ការកំណត់ហើយប៉ាខ្ញុំប្រមូលទុនមិនបានទីសន្តាគារនេះអាចបដូរម្ចាស់បំណុលប៉ាខ្ញុំរហូតមកដល់ពេលនេះគាត់នៅតែមិនទាន់ដឹងខ្លួនទីខ្ញុំដាច់ខាតមិនឲ្យសន្តាគារខ្លាចជារបស់អ្នកផ្សេងឡើយបងយល់ទីអូមែនខើអាយមកខាងខ្ញុំដល់មកឥឡូវនេះសង្សារបងសាក់នៅឲ្យខ្ញុំចេញមុខដើម្បីចេញលុយឲ្យគេទៀតហើយ
ពេលនេះដោះស្រាយបានហើយសន្តាគារខ្លាចជារបស់នរណាបានគឺសម្រាប់លើខ្ញុំជាអ្នកនិយាយតែប៉ុណ្ណោះទេអឺទោះជាមិនយល់មុខដល់បងសាំងប្រធានម៉ាពីមុនក៏មើលថែខ្ញុំបានដិតដល់ដែរហើយនាងថាយើងស្គាល់គ្នាតាំងពីតូចមកទៀតរឿងទុននេះគឺគ្មានបញ្ហានោះទេពិតមែនទេអរគុណហើយយ៉ាងលីប៉ាមកប្រហែលថ្ងៃទៅហើយនៅនគរមកពីរឿងលឹមឈន់ឲ្យឯងនឹងច្បុកច្បល់ចិត្តប៉ាអាចយល់ប៉ាពីមុនប៉ាគិតស្រាលពេកគិតថាខ្លួនឯងនឹងដោះស្រាយបញ្ហានេះបានល្អតែមិននឹកស្មានថាលទ្ធផលវិញទៅជាបែបនេះតតែសោះពេលនេះប៉ាសម្រេចចិត្តហើយនៅប្រទេសថៃយករឿងអស់នេះដោះស្រាយឲ្យបានល្អរឿងនេះក៏ជាការទទួលខុសត្រូវរបស់ខ្ញុំដែរមិនខ្វល់ថាយ៉ាងណាទេប៉ាខ្ញុំនឹងដោះស្រាយជាមួយប៉ាឯងជួយយើងច្រើនហើយរឿងនេះបើមិនមែនមកពីឯងទេគ្រួសារហានយើងគឺមិនអាចមានបែបនេះបាននោះទេស្ងប់អារម្មណ៍ណាកូនប្រុសធ្វើបានល្អណាស់ប៉ាណែឯងនៅគិតអំពីខើឯងមែនទេហ៎កុំស្មានតែប៉ាមិនដឹងប្រហែលថ្ងៃនេះខួរក្បាលរបស់ឯងគិតពីគេពេញតែម្ដងកូនគឺមិនទុកចិត្តគេនៅទីនោះទេនេះគ្រាន់តែជាពាក្យដោះសារមនុស្សប្រុសពិតប្រាកដគិតអ្វីធ្វើអីចង់រកគេគឺរកគេទៅវិធីនេះគឺមិនបាច់គិតហើយក៏មិនអាចរកវិធីផ្សេងដែរប៉ាមានវិធីអីទៅហ៎ប៉ាឯងកាលពីមុនមិនបង្រៀនឯងមែនទេហ៎ពួកយើងមិនអាចធ្វើបាបគេនោះទេលើលោកនេះគ្មានអាហារណាដែលមិនគិតលុយនោះទេមានគឺមានមានទៅមានមកសំណាងនៅក្នុងដៃរបស់កូនគឺជាសញ្ញាធំប៉ាចង់ថាលុយមួយចំនួននោះប្រើតាមស្រួលទៅរកវិធីឲ្យគេពិបាកបដិសេធមនុស្សមកខើឯងណាស៊ីទុនមិនស៊ីរឹងប៉ុន្តែវិធីរបស់ឯងនៅក្បែរគេបែបនេះថាមិនទៀងគឺមានប្រសិទ្ធភាពបាទអញ្ចឹងកូនប្រញាប់កោះសវត្តទៅក៏ពៀពេលតតទៅទៀតតែចាត់ចែងរឿងនេះឲ្យបានទៅនៅថ្ងៃនេះមានប៉ាឯងដោះស្រាយហើយណាអរគុណលោកប៉ារឿងប៉ាបង្រៀនកូនកូននឹងដោះស្រាយឲ្យបានល្អមិនអីទេបានបងខ្ញុំនិយាយរឿងជាមួយបងមួយនិយាយទៅគឺលោកប៉ារបស់ប្រធានម៉ាបានទុកលុយមួយចំនួនដើម្បីទុកឲ្យបងនឹងណាឲ្យបងមែនហើយនៅក្នុងកិច្ចសន្យាសរសេរថាសុងជាអ៊ីកូនប្រុសសុងធានមិញហើយមិនមែនថាជាលុយទេគឺជាទុនមួយចំនួនធំតែប៉ុណ្ណោះទេគឺអស់ចានណាគេឲ្យលុយយើងធ្វើអីទៅខ្ញុំមិនយល់ដែរ
រឿងនៅលើលោកនេះខ្ញុំពិតជាមិនយល់ទេហេបងថាតើមើលលុយមួយចំនួននេះគឺគេលបទុកជួយប្រធានម៉ាតតូចទីដឹងហ៎មែនទេអ្ហ៎ហេឯងនិយាយសេចក្ដីហ្នឹងការពៀមិនការពៀអីទេកុំចេះតែថាមើលហេបងមកប្រកាន់អីនឹងខ្ញុំមិនចេះអសោះនោះបើខ្ញុំជាកូនរបស់សុងធានមិញនោះពេលនេះគ្មានលុយអីច្រើននោះទេខ្ញុំថាបងទៅយកលុយពីប៉ារបស់បងទៅយកមកប្រើឯងចង់យកទៅយកខ្លួនឯងទៅឯងពេលនេះជាកូនរបស់សុងធីមីងហើយបងនិយាយស្អីនឹងពីមុនខ្ញុំគ្រាន់តែអុកលុកលេងសើចទេហើយពេលនេះរឿងធំមកខ្ញុំរែកមិនរួចនោះទេបងមិនយល់ទេឯងខ្លាចសេចទៅឯងមានខ្ញុំនៅទីនេះហើយតាហ៎ចុះបើមានរឿងគិតយ៉ាងម៉េចទុកចិត្តចុះយើងមិនបបាយចោលទេនិយាយទៅនៅចំពោះមុខយើងក៏ឃើញដែររឿងអីផ្សេងចាំនិយាយនៅតាមក្រោយទៅប្រញាប់ទៅងូតទឹកទៅហើយចុះគេងតើបានខ្ញុំទៅគេងហើយបងប្រញាប់គេងទៅបានសិនភីហ៊ុន PTV របស់សុងធីមីងអញ្ចឹងភីហ៊ុនរបស់ JR នេះគ្រាន់តែជាអន្ទាក់គឺប្រកាសជាមានឯកសារដាក់បានអមមកកែទី3នេះអឺកូនប្រុសកូនផឹកបានទៀតនឹងអឺបានទេតិចទូចតិចទូចទេគ្រាន់តែផឹកមុខក៏ហមទៅហើយមនុស្សយើងគឺដូចបែបនេះមែនទេអ្ហ៎ដូចស្អីទេគឺដូចយើងនឹងណាបើនិយាយមួយម៉ាត់ទៅពួកឯងអាចមកផ្ទះញ៉ាំបាយយើងសប្បាយចិត្តណាស់នៅម្នាក់ឯងច្រើនឆ្នាំហើយថ្ងៃក្រោយបើមានពេលមកញឹកញាប់បន្តិចផងការពិតនេះគឺជាផ្ទះរបស់ឯងហើយណាប្រកាសហើយមកមកកែទៅធានសុងហ៎អើយនៅតែមិនទម្លាប់មិនទេមិនអីទេហើយយើងបានជាហើយចាំយើងចាំណាមកមិនអីទេមកផឹកតាស្រួលមកជិះអាយ៉ានេះបានហើយខ្ញុំនិយាយឲ្យតែបានហើយអាយ៉ាអូអូស្លាអាយុសងបន្ទប់ទឹកលោកណែណាខ្ញុំអាចមកពីតកកហល់ពេកកាពះគឺមិនសូវស្រួលអឺគឺបន្ទប់ទឹកទី2ទ្វារទី2ណាអចាអូមិនក៏ប្រញាប់ម្លេះផឹកសិនទៅខ្មាស់គេណានេះអាយនិយាយស្អីគិននឹងនេះជាទម្លាប់មនុស្សស្រីទេមានអីនិយាយនឹងទេណាមែនហើយបានហើយមកឆាប់ទៅឆាប់ទៅអរគុណមកឆាប់ទៅអើឆាប់ទៅណាមកផឹកទៀត
អាមកផឹកទៀតផឹកតិចតិចទៅណាមកបានអើមកនេះបានហើយបានហើយពួកបងផឹកដល់ណាហើយអូយប្រាប់យកសត្វតែផឹកមិនកើតទេប៉ុន្តែអស់3កែវទៅហើយនេះទប់ទល់ក៏មិនជាប់ដែរអស់ចាមមែនទេផឹកតិចតិចពួកយើង3នាក់មានតែ4ម៉ាត់អត់បានផលអីបងសាក់បន្តទៀតបងគិតយ៉ាងម៉េចទេមនុស្សដូចសុងធីនមិញការពិតទៅមិនងាយនឹងបង្ហាញសកម្មភាពអីទេបើចង់បានព័ត៌មានពីគេមិនមែនជារឿងងាយឡើយចុះគេដាក់នៅកន្លែងណាទៅនឹងហ៎ចាជីផឹងមនុស្សដូចចាជីផឹងនោះមិនជាក់លាក់នឹងរឿងអីទេម៉ែណាថ្ងៃស្អែកយើងទៅរកចាងនិញចាងនិញរកគេមានកាយទៅចាងនិញមិនខាន់ថាយ៉ាងណាទេក៏ជាមនុស្សរបស់ចៅឈិញផងដែរគឺអាចនៅលើខ្លួនរបស់គេហើយអាចរកតម្រុយបានខ្លះកាសប៉ិតសង្ឃធីមិចដាំឡើយមិនមែនស្ត្រីរបស់យើងទេបើសិនជាគេមិនដឹងថារឿងយើងធ្វើបែបនេះគេក៏ទុកថាជាប៉ាល្អដែរការប៉ិនខ្ញុំនឹងយ៉ាងលីដឹងច្បាស់គេមានការពេញចិត្តនឹងកូនប្រុសរបស់គេណាស់ចង់ប៉ះប៉ូវពួកយើងគឺសត្វតែបានយល់មែនណានៅពេលដែលប្រកាសឋានៈនោះមាននាំការពិបាកអីដល់អីទេអូរឿងពិបាកនោះគ្មានទេគ្រាន់តែយូរទៅទទួលបានក្តីស្រឡាញ់តែប៉ុណ្ណោះក្រោយមកខ្ញុំក៏នៅក្នុងចិត្តភ័យបុកពោះត្មងហ្នឹងมันខុសទីខ្ញុំក៏មានអារម្មណ៍បែបនេះដែរតាំងពីយ៉ាងលីបង្ហាញប្រវត្តិមកក្នុងចិត្តខ្ញុំភ័យបុកពោះមានអារម្មណ៍ថាគង់មានរឿងកើតឡើងរឿងចៅជីងផឹងឯងពីអ្នកត្រូវប្រញាប់ពីគេផងណាដាច់ខាត់កុំឲ្យគេចាប់បានសោះដឹងហើយមកពួកឯងនិយាយពី PTV មែនទេនឹងខ្ញុំក៏ធ្លាប់ឮដែរតែខ្ញុំមិនដែរទទួលទេអរគុណណាពួកឯងមានលឺចៅជីផឹងទេខ្ញុំអាចផ្ដល់តម្រុយទៅពួកឯងខ្លះអរគុណលោកអើពេលនោះខ្ញុំនឹងចៅជីផឹងសហការជាមួយគ្នាលោកសុងបានឲ្យលួយខ្ញុំមួយចំនួនធំតែមនុស្សស្មានថាត្រូវចៅជីផឹងគេតបាក់យកដូច្នេះហើយបានជាខ្ញុំបាត់បង់ជំនឿចិត្តទៅលើចៅជីផឹងសំណាងណាស់ខ្ញុំមានការសម្គាល់ទុកក្នុងចិត្តរលសារដែលគេផ្ញើមកទុកទាំងអស់ព្រោះអីម្នាក់នោះគេបើហ៊ានតបាក់លុយរបស់ខ្ញុំហើយគេក៏អាចតបាក់លុយអ្នកផ្សេងបានដែររឿងអស់ទាំងនេះលោកសុងគាត់មិនបានដឹងអ្វីទាំងអស់ហើយចៅជីងផឹងអឺចៅជីងផឹងគឺជាមនុស្សលោភលន់ណាស់មានមហិច្ឆតា
ពួកឯងមើលទៅអាចជួយអីបានខ្លះទៅទោះជាសើមិនបានផោតាំង PTV ក៏ដឹងពីដំណាក់ដំណងសុងធីនមីងចាជីងផងដែរសុងធីនមីងគឺមានដៃជើងឆ្វេងស្ដាំរបស់គេទើបយើងមានឱកាសទទួល PTV បានអរគុណខ្ញុំរៀបចំកន្លែងរួចហើយគួយទៅណាគួយស្រួលណាណែពេលល្ងាចយ៉ាងនេះតាសំដែរទីនឹងស័កសំមកខ្ញុំជូនមកកែណាថ្ងៃក្រោយពួកយើងជាគ្រួសារតែមួយហើយជួយមើលផងណាតាបានទេអើមកញ៉ាំមិនសិនទៅប្រធានយ៉ាងពិបាកហើយណាអាយ៉ាពិបាកស្អីទៅមកចាក់ឲ្យខ្ញុំមិនទាន់បានឡើងតំណែងយូរប្រហែលត្រូវឲ្យលោកជួយមើលការខុសត្រូវផងមកមកមកស៊ីឈិនយើងមកដល់កន្លែងយ៉ាងណាហើយបានយល់ឃើញហើយលេខកូដប្រមាណបានពេលថ្ងៃខ្ញុំមានការងារមិនអាចផឹកបានទេអែលោកចៅខ្ញុំចាប់ផ្ដើមចម្លែកហើយនេះយើងជាគ្រួសារតែមួយតើធ្វើដូចជាអ្នកក្រៅកើតផឹកមកអែលោកយ៉ាងមានកិច្ចការខ្លះត្រូវដោះស្រាយមែនខ្ញុំប្រញាប់ទៅហើយណាមកផឹកតិចទៅផឹកតិចទៀតលើក្រៅទៅណាអែផឹកទៀតផឹកទៀតអាឡូប្រធានសុងអញមើលចុះធម្មតាអញលួចកັບគេងបានហើយយកប្រយោជន៍តិចតួចមិនអីទេអញហ៊ានមកលុបលុនភីហ៊ុនជាអអឯងចង់ស្លាប់មិនទេអញសំបីតែចាត់ចែងរឿងយើងពីមុនមកក៏មិនលើកលែងលុយយើងឲ្យចាំងនេះនោះណាហ៎ធម្មតាយើងល្អដាក់ឯងណាស់ហ៎ឯងតបយើងយ៉ាងនេះមែនទេលោកប្រធានស្ដាប់ខ្ញុំបោះស្រាយសិនទៅមានអីបោះស្រាយទៀតគឺគេធ្វើបាបខ្ញុំលោកសុងខ្ញុំតាមលោកយូរឆ្នាំហើយលោកកុំឲ្យគេបំបែកយើងទាំងពីរបានណាយើងនៅតែនិយាយបែបនេះ
ដូច្នេះហើយយើងបានយកឯកសារដើមមកបើសិនជាខ្ញុំជាឯងខ្ញុំនឹងសុំទោសដល់លោកសុងហើយហើយនឹងធ្វើរឿងឲ្យបានស្អាតស្អំជាទីបំផុតបើកុំតែឯងលុបលុនទេគម្រោងយើងជោគជ័យយូរហើយយើងគិត1100គិតមិនចេញដូចឯងដែរជាដង្កូវជាជក់ឈាមនោះទេសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត